សូមគោរពនឹងជម្រាបសួរពីមិត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម ទីតាំងក៏ដូចជាថ្ងៃខែបាថ្មីបន្ទាប់ពីថ្ងៃខែចាស់ផុតកំណត់នោះដោយបោះដោយក្រុមហ៊ុនពាក់ព័ន្ធជាមួយនឹងបញ្ហាការបោះបាថ្ងៃខែថ្មីនៅក្នុងបាននេះផងដែរធ្វើឲ្យសមត្ថកិច្ចបាចុះទៅបង្ក្រាបភ្លាមៗតែម្ដងបាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ នៅក្នុងប្រតិបត្តិការនេះដែរក៏បានជួបប្រទះនៅករណីដំបូងដែលសមត្ថកិច្ចធ្វើការចាប់បានម៉ាស៊ីនបោះពុំសុពលភាពប្រប្រាដែលកាលពីកន្លងទៅធ្លាប់តែបានចាប់បានផលិតផលដែលផុតសុពលភាពរួចសម្រេចបើទៅតែនៅពេលនេះចាប់បានម៉ាស៊ីនតែម្ដង អាយ៉ាដាមនេះអាដាមសនីបានមានសុផានារត់លេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងបានផលិតផលខ្លាំងៗបញ្ជាក់ថាទោះទាន់នៃការប្រព្រឹត្តបទល្មើសអាចការនៃការផាកពិន័យឬជាប់ពន្ធនាគារបើរយៈពេលខ្លីឬរយៈពេលបើវែងរហូតដល់ពីឆ្នាំបើគឺទៅដល់5ឆ្នាំនឹងបើចាប់ពីបើ5ឆ្នាំដល់10ឆ្នាំក៏មានដែរអាយ៉ាដាមបន្ថែមទៀតថាបើមួយរយៈចុងក្រោយនេះគឺមានការបង្ហាញបើមុខទំនិញច្រើនតាមអនឡាញប
quan ba thlop ting pra ne pe kolong teu doy man dang tha ba robos teang ni phot supolapheap hai trœu ban yok te vai leik ba sa che thmey lang veng nu ba do chnoh poramien ni mien ponang dambei tu ban ne poramien thmey thmey ban tham tiet som subscribe ning like.